ពត៌ស្ទើមិនគួរជឿយ៉ាងហោចណាស់ផ្ទះពលរដ្ឋ37ខ្នងរងគ្រោះដោយទឹកចំនួនភ្លៀងិចនៅស្រុកកំពង់សិលាយ៉ាងហោចណាស់ផ្ទះរបស់ប្រជាពលរដ្ឋចំនួន37ខ្នងក្នុងចំណោម42ខ្នងបានរងគ្រោះដោយចំនួនទឹកភ្លៀងលិចគណៈកម្ពុជាទឹកឡើងចិត្តប្រកាសអាសន្នហើយនៅភូមិក្រាំងអាចាស់ឃុំកំពង់សិលាស្រុកកំពង់សិលាខេត្តប្រសัยនុបើយោងតាមទូរទស្សន៍ជាតិកម្ពុជាបានប្រកាសថាស្ថានភាពកម្ពុជាទឹក នៅស pues, ្ព <timb <timb ានស <timb ំរោងចំណុចចន្លោះគីឡូម៉ែត្រលេខ115ទៅ116ក្នុងភូមិស្ទឹងសំរោងខុំអូបរទេសស្រុកកំពង់សាឡាខេត្តប្រសัยនុទឹកឡើងមានកំពស់5.20ម៉ែត្រពីបាតស្ទឹងកិត្តត្រឹមវេលាម៉ោង11:30នាទីថ្ងៃទី12ខែកក្កដានេះតាមការសន្និដ្ឋានស្ថានភាពទឹកឡើងដល់កំពស់5.60ម៉ែត្រទៅ5.70ម៉ែត្រនិងត្រូវប្រកាសអាសន្នប្រជាពលរដ្ឋក្នុង ភូមិក្រាំងអាត់ចាស់ឃុំកំពង់សាឡាស្រុកកំពង់សាឡាចំនួន42ខ្នងក្នុងនោះមានរងគ្រួសដោយចំនួនទឹកភ្លៀងចំនួន37ខ្នងរុត់ទៅហើយបាទចុះអត្តបត្រពរមមីនេះសំប្រចាំតាមប៉ុណ្ណេះឥឡូវយើងញាក់មកកាន់ខាតមណ្ឌលករីវិញម្ដងដោយពេលនេះភ្លៀងធ្លាក់ជាប់ជាប់គ្នាធ្វើឲ្យតំបន់មួយចំនួនរងផលប៉ះពាល់ដោយចំនួនទឹកភ្លៀង ក្រមមានភ្លៀងធ្លាក់ជាប់ចាប់គ្នាប្រមាណ3ថ្ងៃនៅខេត្តមណ្ឌលគិរីបានធ្វើឲ្យតំបន់មួយចំនួននៅក្នុងស្រុកកៅសមាខេត្តមណ្ឌលគិរីរងផលប៉ះពាល់ដោយសារចំនួនទឹកភ្លៀងក៏បតាមិនមកឲ្យមានផលធុនធ្ងរសម្រាប់ប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់ទាំងមូលនោះឡើយ បើយោងតាមសេចក្តីរាយការណ៍ពីប្រជាពលរដ្ឋនៅក្នុងស្រុកកៅសមាបានដឹងថានៅព្រឹកថ្ងៃទី12ខែកក្កដាឆ្នាំ2022នេះចំនួនទឹកលี้ยงបានជន់ឡើងពីដងអោលិចចូលក្រំផ្ទះសម្បែងរបស់ប្រជាពលរដ្ឋមួយចំនួននៅក្នុងឃុំស្រែខ្ទុំស្រុកកៅសមាក៏បតាមិនបង្កផលប៉ះពាល់ធ្ងន់ធ្ងរនោះទេហើយបើកិតរហូតដល់ម៉ោង11ព្រឹកថ្ងៃដដែលនេះចំនួនទឹកលี้ยงមិនទាន់ មានសភាពឡើងបន្តទៀតនៅឡើយលោកច័ន្ទរតនាមន្ត្រីលេខាធិការដ្ឋាននៃគណៈកម្មការគ្រប់គ្រងគ្រោះហានតារាយខេត្តមណ្ឌលគិរីបានឲ្យដឹងថាចំនួនទឹកភ្លៀងនៅក្នុងភូមិស្រែខ្ទុំឃុំស្រែខ្ទុំស្រុកកៅសិមាបានកើនឡើងនៅអំឡុងម៉ោង7ព្រឹកខែទី12ខែកក្កដានេះហើយក្រៅពីឃុំស្រែខ្ទុំនៅតំបន់ផ្សេងទៀតក៏មានផលប៉ះពាល់ដោយសារទឹកចំនួនភ្លៀងនេះដែរដោយកាលពីថ្ងៃទី11ខែកក្កដាម្សិលមិញនៅក្នុងឃុំស្រែព្រះ ស្រុកកៅសិមាមានចំនួនទឹកភ្លៀងប d ាលឲ្យលិចផ្លូវនៅច្រឡោះភូមិស្រែព្រះនិងភូមិពូចាត្រង់ស្ពានអូត្រូនដែលស្ថានភាពទឹកជំនន់លិចលើផ្លូវប្រាំតឹកនិងប្រហែល150ម៉ែត្រតែมันប d ាលឲ្យមានផលប៉ះពាល់ដល់ប្រជាពលរដ្ឋនៅឡើយជាមួយគ្នានេះដែរនៅក្នុងឃុំឈុកស្រុកកៅសិមាក៏ដូចគ្នាក៏មានចំនួនទឹកភ្លៀងបានហូរកាត់លើផ្លូវនិងលូរបស់ក្រុមហ៊ុនមួយកន្លែងនៅចំណុចអូចចា ខុមព្រះប៉ុន្តែគិតរហូតមកដល់ថ្ងៃទី12ខែកក្កដានេះស្ថានភាពទឹកក៏បានស្រកចុះហើយនៅខុមស្រែព្រះនិងខុមស្រែឈូកនៅឡើយតែចំនួនទឹកភ្លៀងនៅក្នុងខុមស្រែខ្ទុំតែប៉ុណ្ណោះចំពោះអត្តបន្ទាប់ព័ត៌មាននេះសូមជម្រាបតែប៉ុណ្ណេះសូមអរគុណសូមគោរពលា